រាបសួរពុកម៉ែបងប្អូនបាទជំរាបសួរនៅផ្លូវនេះណាផ្លូវពីការ៉ាសាំងតេឡាចូលទៅចរិតបាទផ្លូវនេះគឺជាផ្លូវពុកម៉ែបងប្អូនប្រើប្រាស់ណាអញ្ចឹងកន្លងមកវាអាលេះអាលួយអស់ហើយបាទអាលេះអាលួយអស់ហើយដោយសារការធ្វើអាជីវកម្មដឹកសប្កម្មខ្លះបោះបោះក្រុមហ៊ុនខ្លះទៅមួយចំនួនហ្នឹងអញ្ចឹងធ្វើឲ្យផ្លូវហ្នឹងអាលេះអាលួយ បាទបច្ចុប្បន្នភាពនេះខ្ញុំសូមអរគុណចំពោះលោកគង់ឌីបាទម្ចាស់ចំការតរេនក៏ដូចជាពុកម៉ែបងប្អូនបាទដែលរស់នៅតំបន់នេះដែរបាទពុកម៉ែបងប្អូនដែលរស់នៅតាមផ្លូវនេះបាទគាត់មានបរិភិបាទជាពិសេសនឹងអរគុណចំពោះលោកគង់ឌីបាទចំណាយថវិកាផ្ទាល់ខ្លួនចំណាយទាំងពេលវេលាបាទដើម្បីជួសជុលផ្លូវនេះឡើងវិញបាទផ្លូវនេះបើតាមខ្ញុំគិតពីផ្លូវចូលមកករាសាំងហ្នឹង បាទទៅដល់ក្នុងនោះប្រហែលជា1000បាទ1800ម៉ែត្រអីបើវាជាទូទៅផ្លូវហ្នឹងបាទពេញរបស់វាវា2260ម៉ែត្របាទអញ្ចឹងក៏សូមអរគុណចំពោះលោកគង់ឌីក៏ដូចជាពុកម៉ែបងប្អូនដែលរស់នៅតំបន់នេះបាទដែលបានធ្វើផ្លូវនេះបាទបាទបានជួសជុលផ្លូវនេះឡើងវិញបាទសម្រាប់ពុកម៉ែបងប្អូនយើងធ្វើដំណើរ ហើយខ្ញុំសូមជម្រាបទៅដល់ក្រុមហ៊ុនធ្វើអាជីវកម្មសប្កម្មអីបាទពុកម៉ែបងប្អូនដែលធ្វើអាជីវកម្មហ្នឹងគាត់រលុយបាទធ្វើអាជីវកម្មយកលុយដាក់កប៉ៅគាត់ទេក៏ប៉ុន្តែការខូចខាតគឺអ្នកដែលរស់នៅតំបន់នេះបាទជាពិសេសលោកគង់ឌីបាទសូមអរគុណគាត់ចំណាយថវិកាផ្ទាល់ខ្លួនរបស់គាត់ក្នុងការជួសជុលចំណែកឯក្រុមហ៊ុនធ្វើអាជីវកម្មសប្កម្មនោះ បាទគាត់បានលុយគាត់ដាក់កប៉ៅគាត់គាត់យកទៅផ្ទះគាត់បាត់អញ្ចឹងទូកទៅកំពុងនៅបាទអញ្ចឹងការខូចខាតរាល់ការខូចខាតហ្នឹងគឺអ្នករស់នៅតំបន់នេះឥឡូវយើងគិតមិនអញ្ចឹងក៏សូមជម្រាបទៅដល់ខាងក្រុមហ៊ុននេះបាទសិនជាអាចក៏អាចទៅបាទហើយអញ្ចឹងពុកម៉ែបងប្អូនក៏សូមជម្រាបដល់សូមអរគុណចំពោះលោកគង់ឌីដែរអញ្ចឹងពុកម៉ែបងប្អូនដែលចង់ទិញកូនតរ៉េនបាទបច្ចេកទេសល្អល្អពិសេសអី បាទអាចមកមើលបានណានៅចការលោកគង់ឌីបាទចង់ទិញជាផ្លែក៏បានមកជាផ្លែក៏បានចង់ទិញជាដើមយកទៅដាំក៏បានបាទបច្ចេកទេសក៏ល្អអឺទោះបីវាជួបខ្យល់ព្យុះអីក៏មិនងាយអាលំទេបាទពុកម៉ែបងប្អូនមើលរឿងគឺជាក់ស្ដែងទៅបាទចឹងសូមអរគុណអរគុណចំពោះលោកគង់ឌីបាទសម្រាប់ការជួសជុលផ្លូវនឹងក៏ដូចជាពុកម៉ែបងប្អូនដែលនៅតំបន់នេះដែរបាទនៅតំបន់ចរិតទឹកប៉ោងនេះបាទនៅឃុំបង្ព្រាវបាទសូមអរគុណ។